អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក្នុងប្រិមត្តទាំងអស់គ្នាជាទីមេត្រីដោយក្តីអាណិតកុមារីអាយុ5ឆ្នាំដែលត្រូវគេយកកំបិតឆូតផ្ទៃមុខស្រាប់តែសម្តេចគតិប្រិតបណ្ឌិតបុនរនីហ៊ុនសែនបានឧបត្ថម្ភថាវិការចំនួនចាថាតើចំនួនប៉ុន្មាននោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា សូមរំលឹកឡើងវិញបន្តិចថាកាលពីរសៀលម៉ោង2:30នៅក្នុងបុរីពិភពថ្មីស្ថិតក្នុងភូមិតេប៉ាញ៉ោសង្កាត់សំរងក្រមខណ្ឌពោធិ៍សែនជ័យមានករណីស្ត្រីម្នាក់ឆោតមុខកុមារីអាយុ5ឆ្នាំដោយមូលហេតុសងសឹកជំនួសកូនយ៉ាងណាមិញក្រោយមានរឿងនេះកើតឡើងពិតជាធ្វើឲ្យល្បីពេញបណ្ដាញសង្គមនិងកើតក្តី ខឹងសម្បាទៅកាន់ស្ត្រីដែលជាជនដៃដល់និងសំណូមពរឲ្យសមត្ថកិច្ចដាក់ទោសឲ្យបានធ្ងន់ធ្ងរយ៉ាងណាមិញនាថ្ងៃទី23ខែកក្កដាឆ្នាំ2020នេះដែរយោងតាមរយៈទំព័រ Facebook Page របស់កាកបាទក្រហមកម្ពុជាបានសរសេរប្រាប់ឲ្យដឹងថាដោយក្តីអាណិតអាសូរចំពោះកុមារីអាយុ5ឆ្នាំដែលរងគ្រោះថ្នាក់ធ្ងន់ធ្ងរដោយកំបិតឆូតផ្ទៃមុខ ក៏ជារមាស់នឹងដៃនោះនៅថ្ងៃព្រហស្បតិ៍23ខែកក្កដាឆ្នាំ2020នេះសម្ដេចគតិប្រិតបណ្ឌិតបុនរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាបានចាត់ឲ្យលោកជំទាវចន្ទនីអគ្គលេខាធិការកាកបាទក្រហមកម្ពុជាផ្ដល់ការឧបត្ថម្ភថវិកាចំនួន 5,000,000 គ្រឿងបរិភោគនិងសម្ភារៈប្រើប្រាស់មួយចំនួនដើម្បីជួយសម្រាលការលំបាកនិងការព្យាបាល ក្នុងឱកាសនោះលោកជំទាវអគ្គលេខាធិការបានណំប្រសាសន៍របស់សម្ដេចគតិប្រិតបណ្ឌិតបុនរនីហ៊ុនសែនដែលផ្ដាំសួរសុខទុក្ខនិងក្តីអាណិតអាសូរយ៉ាងពន់ពេញចំពោះកុមារីឡាម៉ាវីលីយ៉ាដែលទៅមានអាយុ5ឆ្នាំហើយជួបគ្រោះថ្នាក់បែបនេះស្របពេលដែលម្ដាយកំពុងមានផ្ទៃពោះ8ខែផង លោកជំទាវបានលើកទឹកចិត្តនិងផ្ដាំផ្ញើឲ្យថែទាំសុខភាពឲ្យបានល្អដើម្បីសុខភាពកូនក្នុងផ្ទៃហើយអនុវត្តតាមការណែនាំរបស់គ្រូពេទ្យនិងជូនពរដល់កុមារីលីយ៉ាឆាប់បានជាសះស្បើយឡើងវិញលោកញ៉ុងវ៉ានីនិងលោកស្រីហុងគឹមលៀនត្រូវជាឪពុកម្ដាយរបស់កុមារីរងគ្រោះបានសម្ដែងនូវការដឹងគុណយ៉ាងជ្រាលជ្រៅចំពោះសម្ដេចគតិប្រិតបណ្ឌិតបុនរនីហ៊ុនសែន ដែលបានកិត្តគូយកចិត្តទុកដាក់ចំពោះទុកលំបាករបស់ប្រជាពលរដ្ឋរងគ្រោះដោយគ្មានការរើសអើងអ្វីឡើយចាដោយក្តីអាណិតអាសូរជាពុនពេកចំពោះក្មេងស្រីរងគ្រោះដែលមានអាយុ5ឆ្នាំត្រូវគេឆោតមុខនោះសម្ដេចគតិប្រិតបណ្ឌិតបុនរនីហ៊ុនសែនបានជួយឧបត្ថម្ភថវិការហូតដល់5លានរៀលគ្រឿងបរិភោគនិងសម្ភារៈប្រើប្រាស់មួយចំនួនដល់គ្រួសារក្មេងស្រីរងគ្រោះផងដែរ ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា